ហើយតើអ្វីដែលជំរុញឲ្យកែវសុភេងសុទ្ធតាមមើលទៅវាខ្ញុំមានទំនុកចិត្តទៅបានទីក្របសំបីតដូរចង់តោវិធីក៏ដោយអឺការតបខ្ញុំការតបចប់ទីខែនេះរាល់អាសាខ្ញុំខំប្រឹងហាត់នឹងហើយហាត់តោះខ្លួនឯងហាត់អីទៅដែរហាត់ចប់លុយហាត់ឯខ្លួនឯងលុយហាត់យ៉ាងម៉េចដែរសុខទេដូចជាប្រេកឃីតដូចជាតបបុតខ្លួនឯងអបុតរៀនតបបុតនឹងហើយខនណឺឬក៏បច្ចុប្បន្នបាទចប់ពេលការលុយហាត់នឹងលុយហាត់នៅទីឬក៏ទៅទីលានកន្លែងណាមួយអូនៅពេលដែលហាត់ចប់អីខ្ញុំលុយហាត់ប្រហែលជា5នាទីឬ10នាទីអូហើយអត់មានណាដល់ហើយណាអឺមិនមានក្រុមដល់ទាំងអស់គ្នាព្រោះមានក្រុមហាត់ដែរបាទដូចអញ្ចឹងទៅថ្ងៃនេះមួយទៅបាច់ចូលដែរបានដល់ពីក្រុមហើយគិតថាលទ្ធផលនេះពេញចិត្តទេឬក៏ចង់បានលុយនេះគិតថាការបោះចប់ទីវាល្អហើយប៉ុន្តែខ្ញុំគិតថាថ្ងៃនេះខ្ញុំអត់តំរកល្អ 100% ទេខ្ញុំផឹងតែទៀតមើលឃើញកតាអីដែលឃើញថាអត់ដល់ល្អ 100% ព្រោះការតបតចូលវាល្អប៉ុន្តែថាការលេងក៏អត់តន់អត់ទៅឲ្យឲ្យរួមបាត់រួមក្រុមចောင်းណាឲ្យអត់ល្អចំណុចអីខ្លះដែលអត់ទៅពេញគឺធ្វើឲ្យប្រសើរឡើងឲ្យល្អមើលបែបដែលខ្លួនពេញចិត្តអរណាស់ខ្ញុំការខិតខំប្រឹងប្រែងហាត់នឹងហើយការប្រកួតគឺខ្ញុំផ្ដោតជាខ្លាំង